លោកអ្នកនាងជាទីមេត្រីអ្នកនាងយ៉ងកាន់នីកាបានរៀបរាប់ពេលស៊ូនំរឿងជួយស៊ឺសុធេរ៉ាដែលតែងចាប់ទុកជារៀមច្បងអ្នកទស្សនាលើផេករបស់អ្នកនាងយ៉ងច័ន្ទកាន់នីកាមួយចំនួនយល់ថាការយកថាវិការជួយតារាជួបទុកស៊ឺសុធេរ៉ាដើម្បីសម្ដែងឬតេទៀងវីយូផ្ទុយពីការគិតនេះអាចដិតតារាចម្រៀងសម្លេងធ្ងន់និងខ្លាយជាអ្នករកស៊ីឆ្នើមយ៉ងច័ន្ទកាន់នីកាបានពន្យល់ទៅកាន់អ្នកតាមដាន អ្នកនាងបានថែមទាំងលើកហេតុផលជាច្រើនតេតងនឹងការមិនអាចឈរអុកដៃមើលអ្នកសិល្បៈដ៏មានទេពកោសលធ្វើឲ្យគេរីករាយប្រែជាស្រពោនដូចនេះយ៉ាងណាមិញកាយវិការមួយគ្រានេះជាក់ស្ដែងឲ្យគេមើលឃើញថាសិល្បៈចេះជួយគ្នាហើយយល់ថាជាសន្តានចិត្តល្អនៅពេលម្ខាងទៀតកាន់តែត្រូវការកម្លាំងចិត្តប៉ុន្តែអ្នកនាងស៊ឺសុធេរ៉ាបានរងសម្ពាធផ្លូវចិត្តយ៉ាងខ្លាំងក្រោយផ្ជុះជីវិតបានបោកបក់ ហើយរើចាញ់មិនរួញអ្នកនាងសុធារាការនិយាយស្ដីចាញ់មកដូចជាផ្លឹកផ្លឹកអារម្មណ៍មិនមូលទុកដោយបំណុលមានរាល់ថ្ងៃហើយមកជួបរឿងម្ដាយទទួលមរណភាពនេះកាន់តែបុកអារម្មណ៍ដារាដ៏មានទេពកោសលរូបនេះពិបាកទប់ជំហរធ្វើឲ្យចិត្តឲ្យរងមាំកើតឡើយ មិត្តភក្តិជាអ្នករួមសិល្បៈជាច្រើនហួសពីអាណិតនិងថ្លែងឲ្យរងមាំ ទាំងខ្លះជួយជាថាវិការបោកទាំងសប្បុរសជនចិត្តបុណ្យមួយចំនួនទៀតក្នុងវីដេអូឡាយលើFacebookអ្នកនាងយ៉ងច័ន្ទកានិកាបានបកស្រាយថាអ្នកនាងបានយកជាថាវិការជួយដល់រៀមច្បងស៊ឺសុធេរ៉ាព្រោះមើលទៅស្ថានភាពមិនគួរបែបនេះគ្មានអ្វីក្រៅពីអាណិតហើយអាណិតទៀតមនុស្សធ្លាប់ជោគជ័យគ្រប់យ៉ាងហើយបែរជាមកធ្លាក់បែបនេះសួរថាអារម្មណ៍បែបណា អ្នកនាងថាវីដេអូដែលគេឃើញនោះនាងមិនដែលគិតថាតេទៀងយកអ្នកមើលទេអ្វីដែលនាងជួយអ្នកនាងស៊ឺសុធេរ៉ាគឺជារៀមច្បងម្យ៉ាងទៀតមុនជួយយើងមើលដែរមិនមែនចេះតែជួយជួយឡើយស៊ឺសុធេរ៉ាគាត់ធ្លាប់បម្រើសិល្បៈខ្មែរជាតារាសម្ដែងពូកែអាចធ្វើឲ្យយើងសើចយំចូលតួបានគ្រប់យ៉ាង នេះជាចំណុចដែលនាងមើលឃើញហើយចូលរួមលើកទឹកចិត្តមនុស្សស្រីបើកាលណារើសគូជីវិតត្រូវគឺរើសឲ្យច្បាស់ បើសិនជានាងវិញមុនយកបរោះនោះជាប្តីត្រូវសម្របតាមយើងទោះយើងខុសឬក៏ត្រូវនាងបន្តទៀតថាបើមិនតាន់រៀបការផងហេនហាមាត់ស្ដីឲ្យយើងងែងហងគឺនាងមិនយកនោះទេចិត្តគំនិតរបស់នាងគឺចាយពេលវេលាគិតតែរឿងរកស៊ីហើយមិនគិតឡើយពាក្យថាបោះផ្ទះជូតផ្ទះឬក៏លាងបង្គន់បោះខោអាវបត់ខោអាវឲ្យប្តីព្រោះយើងរកស៊ីហត់ហើយក៏មិនត្រូវមកប៉ះរឿងបែបនេះទេ អញ្ចឹងមានតែជួយគ្នាហើយយល់អន់ប្រការមួយទៀតមនុស្សស្រីយើងដាច់ខាតចាប់រករបរឬការងារឲ្យបានមិនអាចអត់ឬប្រើពាក្យថាជាស្ត្រីមេផ្ទះនោះទេចា៎នេះគឺជាការបកស្រាយរបស់អ្នកនាងយ៉ងច័ន្ទកាន់នីកាបន្ទាប់ពីជួយអ្នកនាងស៊ឺសុធេរ៉ាហើយត្រូវបានមហាជនយល់ច្រឡំថាគាត់ធ្វើនេះដើម្បីយកវយូតេទៀងប៉ុន្តែមិនមែនទេដោយការអាណិតពិតៗពីរៀមច្បងសិល្បៈ គឺជួយដល់ចិត្តស្រឡាញ់តែប៉ុណ្ណោះហើយក៏ផ្ដាំដល់នារីផងដែរថាត្រូវមានមុខរបរមួយនៅក្នុងដៃពេលដល់អត់ប្តីទៅក៏យើងមិនដួលក៏យើងមិនលំបាកគឺជាការពិតបងប្អូនចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា